យើងសូមអរគុណបងប្អូនស្វាគមន៍មកកាន់ហេសៀតុខៃផែចាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយទៀតដែលនិយាយអំពីរឿងអំព្រីយ៉ាលេខដៃដែលតាក់ទងជាមួយឌីសជាមួយផ្លាតូជាមួយអីហ្នឹងនៃសារវីដេអូសាមុនយើងធ្វើទៅគឺថាវាមានកំហុសឆ្គងខ្លះហើយយើងធ្វើវីដេអូនេះឡើងវិញគឺដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់ហ្នឹងហើយឲ្យកាន់តែច្បាស់ដើម្បីដោយថាឯងសាមានបងប្អូនខ្លះគាត់ខមមិនមកថាខាងខ្ញុំធ្វើវីដេអូហ្នឹងវាខុសចឹងណាហ្នឹងហើយអូខេឥឡូវសួស្តីជាងបាទសួស្តីហ្នឹងហើយយើងនិយាយសាមុនអំពីសាមយ៉ងមែនទេបាទយើងនិយាយពីសាមយ៉ងសាមយ៉ងដែលជាប្រអប់លេខដែលមានជាប្រភេទលេខដៃលេខដៃបាទហើយអាខាងក្នុងរបស់វាជារបស់យួនណាជាផលិតរបស់ជាផលិតផលរបស់យួនបាទបាទហ្នឹងហើយឥឡូវយើងធ្វើវីដេអូនេះផ្សាយឡើងវិញអានេះគឺជាប្រអប់លេខរបស់នេះគឺជាប្រអប់លេខរបស់កាមេរ៉ាហើមកាមេរ៉ាហើមបាទតែជាប្រភេទលេខដៃហ្នឹងហើយជាប្រភេទលេខដៃឥឡូវយើងមកបកស្រាយទាំងអស់គ្នាម្ដងទៀតមកធ្វើវីដេអូម្ដងទៀតឲ្យបងប្អូនគាត់ឲ្យច្បាស់ជាងមុនណាអូខេឥឡូវមកចាប់ផ្ដើមនិយាយអំពីប្រតិបត្តិការរបស់អំព្រីយ៉ាណាបាទប្រព័ន្ធប្រតិបត្តិការរបស់ប្រព័ន្ធអង្គវិយាហ្នឹងគឺជាដោយសារមានគេហៅប្រព័ន្ធអង្គវិយាអង្គវិយាហ្នឹងដោយសារជាឡានប្រភេទលេខដៃគឺមានអង្គវិយាហ្នឹងឯងបាទហើយដើម្បីឲ្យដឹងថាតើអង្គវិយាហ្នឹងគឺវាសម្រាប់ធ្វើអីអញ្ចឹងខ្ញុំសូមបញ្ជាក់អង្គវិយាហ្នឹងគឺវាជាអ្នកធ្វើឲ្យពេលណាដែលយើងនេះយើងប្រឆេះឡានហើយយើងត្រូវការជន់អង្គយ៉ាដើម្បីដាក់លេខព្រោះប្រភេទលេខដៃគឺមានអង្គយ៉ាបាទបានដាក់លេខចូលអញ្ចឹងដើម្បីឲ្យដាក់លេខចូលគឺយើងត្រូវជន់អង្គយ៉ាបាទគឺដល់ពេលណាដែលយើងជន់អង្គយ៉ាគឺនេះគឺប្រភេទលេខដៃមាននេះគេហៅកងយោងបាទបាទនេះគេហៅឌីសនេះគេហៅផ្លាតូចា៎បាទតែមានជំនួយនេះគេហៅកញ្ញារបស់វាហ្នឹងបាទដល់ពេលណាដែលយើងដាក់លេខប្រភេទលេខដៃគឺយើងជន់អង្គយ៉ាបាទនេះក្លងយ៉ាចា៎កន្លែងនេះក្លងយ៉ាពេលណាយើងជន់អង្គយ៉ាមកគឺវារុញអាលភិរនេះបាទរុញអាលភិរនេះដើម្បីរុញអាលភិរនេះមកគឺប្រដាងវាបុកជាមួយនេះកញ្ញារបស់វានេះបាទបុកមួយកញ្ញារបស់វាហ្នឹងទៅវាធ្វើឲ្យអាកញ្ញាហ្នឹងគឺវានេះវាផ្ដាច់ឌីសពីផ្លាតូហ្នឹងពីអង្គពីកងយោងបាទគឺវាផ្ដាច់ឌីសហ្នឹងគឺនៅពេលហ្នឹងគឺឌីសអត់វល់ទេឌីសលែងវល់បាទពេលយើងចូលអង្គយ៉ាហ្នឹងឌីសអត់វល់ទេគឺវល់តែផ្លាតូហើយកងយោងទេបាទនៅពេលណាដែលយើងដាក់លេខចូលហើយយើងប្រឡេអង្គយ៉ាវិញអញ្ចឹងអាផ្លាតូហ្នឹងគឺវាលាកញ្ញាហ្នឹងវិញបាទលាកញ្ញាទៅប៉ះមួយឌីសអញ្ចឹងឌីសហ្នឹងវាប៉ះជាមួយកងយោងធ្វើឲ្យជាប់លេខអញ្ចឹងយើងរត់ទៅមុខទៅបាទអញ្ចឹងអាវីដេអូមុនគឺខ្ញុំនិយាយខុសត្រង់ហ្នឹងបាទខុសត្រង់ថានៅពេលដែលយើងជន់ជន់អង្គបាទយើងជន់អង្គយ៉ាតើឌីសនៅវល់បាទអាហ្នឹងវាច្រឡំពេលហ្នឹងខ្ញុំនិយាយច្រឡំនៅពេលហ្នឹងប៉ុន្តែខ្ញុំនិយាយផ្សេងទៀតគឺវាត្រូវតាមដំណើរហ្នឹងហើយយើងនេះខុសតម្លៃនឹងតិចទេបាទខុសត្រង់ហ្នឹងតិចហើយបងប្អូនគាត់ comment មកគាត់ comment ហ្នឹងគឺខ្ញុំស្ដាប់វីដេអូហ្នឹងឡើងវិញគឺមែនខ្ញុំនិយាយខុសត្រង់ហ្នឹងមែនបាទអញ្ចឹងក៏អរគុណដល់គាត់ដែរអរគុណដែរចា៎បាទអរគុណដល់គាត់ហើយតែខំអ្នកដែលមើលវីដេអូខ្ញុំថាអាហ្នឹងវាអញ្ចឹងទៀតបាទកុំឲ្យវាបន្តខុសបាទបន្តខុសទៀតវិញឆ្ងាយទៀតអរគុណអរគុណគាត់ច្រើនមែនទេអូខេហើយតបតាហ្នឹងអាវីដេអូមុនហ្នឹងគឺអ្វីគឺវាធម្មតាទេគឺវាត្រូវទាំងអស់គាត់ថាខំត្រង់ថាកន្លែងណានៅពេលដែលយើងជន់អង្គយ៉ាទៅគាត់និយាយថាឌីសហ្នឹងគឺវល់តែតាមពិតនៅពេលដែលយើងជន់អង្គយ៉ាគឺឌីសហ្នឹងឈប់វល់ហើយគឺវាផ្ដាច់ចរន្តនឹងតែម្ដងបាទគឺពេលជន់អង្គយ៉ាទៅគឺវាអាកញ្ញាមនេះវារួមចូលក្នុងអញ្ចឹងវាផ្ដាច់ឌីសហ្នឹងឲ្យវានៅស្ងៀមហើយវាបើតាផ្លាតូហើយនឹងកងយោងទេព្រោះអីឌីសវានៅចន្លោះកណ្ដាលហើយឌីសវាជាប់ដោយសារកញ្ញាមនេះឬក៏វាមានវាសរក្នុងហ្នឹងវាសម្រាប់ខំជាប់ឌីសហើយជាមួយផ្លាតូហ្នឹងដល់ពេលដែលយើងជន់ទៅគឺផ្ដាច់ឌីសហ្នឹងហើយឌីសហ្នឹងគឺវានៅតែជាមួយប្រអប់លេខអត់វល់ទេបាទគឺវាវល់តែផ្លាតូហើយនឹងកងយោងហ្នឹងជាមួយម៉ាស៊ីនហ្នឹងបាទ
អូខេហើយអានោះវាតែវាតែប៉ុណ្ណឹងហ្នឹងណាអាយអាផ្សេងផ្សេងនេះគឺយើងនិយាយឲ្យអស់ហើយនៅវីដេអូមុនមុនបាទអឺយើងចង់ធ្វើវីដេអូបកស្រាយឲ្យច្បាស់ឡើងវិញកុំឲ្យថាមានកំហុសឆ្គងនៅវីដេអូមុនចឹងណាចា៎ហើយគាត់ខមមិនមកគឺយើងនិយាយទៅពេលយើងមើលសាររបស់គាត់ទៅដូចជាដំណងដែរហើយក៏ស្ដាប់វីដេអូលន់ឯងវិញគឺខ្ញុំខ្ញុំនិយាយខុសមែនគឺខុសត្រង់ថាច្រើនអរគុណច្រើនជាងដែលបានធ្វើការបកស្រាយដល់បងប្អូនអ្នកគ្នាដើម្បីកុំឲ្យថាមានកំហុសខុសឆ្គងកាន់តែវែងឆ្ងាយទៅទៀតតែជន់ទៅគឺវាមានបណ្ដាងនេះខ្ញុំប្រាប់ដល់តែទៀតបាទទៅពេលណាដែលយើងជន់អង្យាទៅគឺនេះវាមានលភានេះសម្រាប់រុញនេះបាទបាទយើងជន់អង្យាណាគឺវារុញនេះតែយើងជន់ទៅកន្លែងនេះគឺវារុញឡើងមកហើយណាគឺវារុញឡើងមកគឺអាហ្នឹងវារុញមានបណ្ដាងមួយនៅទៅទៀតហ្នឹងហើយបាទមានបណ្ដាងមួយនៅទៅហ្នឹងពេលណាដែលវារុញមកគឺបណ្ដាងហ្នឹងវាប៉ះជាមួយកញ្ញាមខាងនេះវិញហ្នឹងហើយទៅវល់មកខាងនេះវិញបាទគឺបណ្ដាងហ្នឹងគឺវាប៉ះជាមួយកញ្ញាមនេះកញ្ញាមផ្លាតូនេះបាទពេលដែលវាប៉ះជាមួយកញ្ញាមផ្លាតូហ្នឹងគឺវារុញកញ្ញាមហ្នឹងឲ្យទៅទៅក្នុងបាទទៅក្នុងទៅបានយើងដាក់លេខចូលបានដោយសារឲ្យរុញកញ្ញាមហ្នឹងទៅគឺឌីសហ្នឹងលែងជាប់ជាមួយនេះហើយហើយក៏លែងជាប់មកនេះដែរគឺវាវល់មួយមិនសិនបាទពេលយើងដាក់លេខចូលហើយយើងប្រឡេអង្យាវិញគឺកញ្ញាមហ្នឹងវារួមមកវិញរួមមកវិញគឺវាធ្វើការគៀបគៀបឌីសអានេះជាអ្នកគៀបចូលនេះឌីសនៅកណ្ដាលគៀបចូលនេះទៅវល់រហូតបាទអត់អត់វល់ទេចង់និយាយថាពេលណាដែលយើងជន់អង្យាគឺឌីសនឹងវាវល់ហ្នឹងហើយបាទអត់ពេលយើងប្រឡេអង្យាវាពេលវាប្រឡេអង្យាទៅគឺអាកញ្ញាមនេះវាជាអ្នកចាប់ឌីសឲ្យរួមជាមួយនេះចាប់ជាប់គ្នាដូចយើងជាប់ប្រាំងអញ្ចឹងអញ្ចឹងគឺយើងចូលលេខចូលលេខបានវល់បានប្រអប់លេខជាអ្នកអូសកង់វាវល់ទៅមុខនិយាយទៅឌីសអាឌីសនេះវាវល់តាមផ្លែតនៅពេលដែលយើងជន់អង្យាបាទពេលយើងលេខអង្យាគឺវាវល់ដែរតែវាវល់ជាប់ជាមួយប្រអប់លេខហ្មងបាទពេលយើងជន់អង្យាគឺវាអត់វល់មួយប្រអប់លេខទេវាវល់តែមួយមិនសិនទេហ្នឹងហើយបាទហើយបានប្រអប់លេខវាដើរទូរទីរបស់ប្រអប់លេខបាទហ្នឹងហើយទៀតមកវាដើរទូរទីរបស់ប្រអប់លេខគឺវាអូសកង់ឲ្យទៅវល់ទៅមុខទៅយើងជន់អង្យាដាក់លេខ1លេខ2អញ្ចឹងគឺជាទៅវល់តាមហ្នឹងទៀតទៅបាទអូខេឥឡូវចូលមកសំណួរទៀតចូលថាបើសិនបើអាឌីសហ្នឹងវាខ្សោយវាខូចតើវាបង្ហាញលក្ខណៈយ៉ាងម៉េចអឺបងប្អូនគឺវាមិនមែនថាវាអស់ហ្មងគឺវាខ្សោយចាបញ្ហាដែលខ្សោយគឺដោយសារវាចិត្តអស់ឌីសអញ្ចឹងគឺទី1ជន់អង្យារៀងខំខ្លាំងអូបាទអង្យារៀងជ្រៅជាងមុនហ្នឹងហើយបាទហើយពួករៀងពិបាកដាក់លេខហ្នឹងហើយដូចយើងថាយើងជន់អង្យាវាគ្រាន់តែដាក់លេខភ្លឹបយើងប្រឡេអង្យាទៅឡានអូសទៅមុខហើយមានភាពថាដូចវាដូចយើងនិយាយពីម៉ូតូយហ៎ព្រោះយើងគូហ្គែទៅវាស្ទុះទៅមុខអញ្ចឹងណាហ្នឹងហើយអញ្ចឹងវាដូចគ្នាតែពេលណាបើដេញនៅច្រើនព្រោះយើងប្រឡេអង្យាតិចតិចទៅគឺវាស្ទុះទៅមុខហើយអាហ្នឹងឯងមួយចាបាទចឹងដល់ពេលចិត្តអស់នេះគឺវាមានភាពទៅមុខដែរតែវាទៅយឺតចាយឺតហើយអត់ស្ទុះទេចឹងហើយបាទបាទអាហ្នឹងបង្ហាញជាថាវាចាប់ដើមចិត្តអស់ហើយចាប់ដើមខ្សោយมันអាចប្រើតទៅមុខទៀតបានហ្នឹងហើយបាទចូលយើងប្រើបានតែប្រើបានតែរឹតតិចតិចចឹងណាយើងដឹងធ្ងន់ចឹងទៅវាពិបាកប្រឹងវាប្រឹងខ្សោយវាជន់អត់ស្ទុះអញ្ចឹងបើពេលវាអស់តែម្ដងអាចថាជន់ទៅលេងទៅតែម្ដងអឺហ្នឹងហើយដល់ពេលណាដែលអីនេះអស់ហ្មងគឺដាក់លេខអត់ចូលដាក់លេខអត់ចូលមិនមែនថាដាក់ចូលហើយជន់អត់ទៅមុខទេគឺដាក់លេខអត់ចូលតែម្ដងបាទដល់ពេលវាអស់ហើយគឺដាក់លេងចូលតែហ្នឹងហើយបាទចាអូខេហើយចូលដង្ហែតមកវាបងមានដង្ហែតមរបស់កាបដើម្បីការពារកុំឲ្យឌីសនឹងវាឆាប់ខូចឆាប់សឹកអញ្ចឹងតាមមាននេះមានមានដង្ហែតមគឺគាត់យើងចង់ឲ្យអ្នកដែលប្រើប្រាស់ប្រចាំឡានហ្នឹងគឺគាត់ត្រូវតែចេះបើកលេខដៃនឹងសតជំនាញហ្នឹងហើយបាទបើអត់ទៅចតជំនាញទេគឺដូចថាសាលារៀនបើកបើកបាយគាត់ចង់ទៅរៀនបើកលេខដៃប៉ុន្តែគាត់ដែរចេះសោះអញ្ចឹងដើម្បីរៀនបងគឺយើងត្រូវរៀនដាក់លេខហើយទៅយើងត្រូវរៀនអបអង្យាហ្នឹងគឺន័យថាតអបអង្យាច្រើនគឺនេះហ្នឹងវាសឹកតាមហ្នឹងចា៎បាទអញ្ចឹងដង្ហែតួងគឺមានប៉ុណ្ណឹងទេគឺត្រូវការគាត់ចេះបើកលេខដៃឲ្យច្បាស់លាស់ដើម្បីកុំឲ្យអបអង្យាច្រើនពេកបាទអឺចុះបងបើសិនបើគាត់ចេះបើកហើយលេខដៃហ្នឹងគាត់ថាគាត់បើកដូចថាមនុស្ស2នាក់ម្នាក់ចេះបើកដូចគ្នាប៉ុន្តែម្នាក់ជិះឆាប់អត់ឌីហើយម្នាក់ទ
ទៀតអត់ឆាប់អស់ហើយអានោះវាមកពីអ្វីវិញអានេះគឺមកពីអ្នកបើកចឹងថាគាត់ចេះបើកមែនប៉ុន្តែគាត់លក្ខណៈថាអបអងយ៉ាងរហូតចឹងណាមិនមែនថាអបទេគឺគាត់ចង់និយាយថាអបអបប្រើបើកប្រើឡានអបប្រើប្រាស់តាមនេះតាមស្រួលគឺគាត់គេឆក់ក៏ឆក់អញ្ចឹងទៅគាត់ដកជើងអងយ៉ាលឿនហើយគោវាអញ្ចឹងណាបាទអានឹងក្នុងការប្រើប្រាស់របស់គាត់ទេចាទោះគាត់ឆេបើក៏ឆក់ក៏អស់ដូចគ្នាដែរបើគាត់ប្រើក៏ឆេក៏ឆក់អត់តាមស្រួលនៃការដាក់លេខអត់ធ្នមនិយាយទៅអត់ធ្នមឡានគេថាអត់ធ្នមឡានមិនថាតាឌីសទេបងប្អូនណាតាគ្រឿងក្រមតាម៉ាស៊ីនតាអីហ្នឹងគុំឆាប់ឆាប់ខូចទៅតាមហ្នឹងដែរនិយាយទៅនិយាយឲ្យចំទៅការដែលយើងប្រើប្រាស់ឡានវាមានតែថាការថែទាំនិងការប្រើប្រាស់ដោយធ្នមដៃធ្នមជើងឯណែវាអាចជួយការពារកុំឲ្យយើងឆាប់ឆាប់អស់អស់កុំឲ្យវាឆាប់ខូចតែឆាប់ខូចគឺយើងអស់លុយឯងបាទបាទហ្នឹងហើយអញ្ចឹងវគ្គ3គឺមានតែប៉ុណ្្នឹងទេអញ្ចឹងម៉ាស៊ីនហ្នឹងគឺអត់អីទេបងឯងខូចតែអាកន្លែងនេះហ្នឹងមួយឯណាបាទម៉ាស៊ីនគឺឆេះស្ងាត់ធម្មតាមិនឆេះស្ងាត់ធម្មតាអត់អីទេប្រេងឯងមានគ្រប់ធម្មតាមានគ្រប់ហើយក៏អត់មានហុយធ្លាក់ហើយឯដែរអូម៉ាស៊ីនគាត់ល្អហ្នឹងឯងម៉ាស៊ីនគាត់នៅល្អដែរអញ្ចឹងថាអាផលិតនៅវៀតណាមហ្នឹងម៉ាស៊ីនអីវាអត់មានខុសគ្នាអីឯណោះអត់ខុសគ្នាទេវាខុសតែនឹងមួយនេះបាទម៉ាស៊ីនអីគឺដូចគ្នាសំបីតែនិយាយថាយើងមើលទៅដូចគ្នាអស់បបនេះដូចគ្នាតែបើយើងប្របាយចេញមកគឺអានេះវាខុសខុសពីអានេះតែតោះយើងប្របាយមកມັນយើងដឹងនេះបាទយើងអាចមើលពីពីកៅទៅដឹងដែរបាទអូខេអរគុណច្រើនជាងហើយអរគុណបងប្អូនដែលបានមកទស្សនានៅវីដេអូនេះផងដែរណាអរគុណច្រើនតែនេះគឺជាវីដេអូវគ្គ3សម្រាប់ឡានសាំយ៉ុងនេះគឺធ្វើតាមបងម្នាក់គាត់បានខមមិនមកហ្នឹងគាត់ថាសូមឲ្យធ្វើវីដេអូឲ្យចប់អំពីឡានសាំយ៉ុងនឹងតែម្ដងណាឥឡូវយើងបានវគ្គ3ហើយវគ្គបន្ទាប់ទៀតមិនដឹងថាអីទៀតទេអត់ដឹងឬមួយក៏ចប់ក្នុងវគ្គហ្នឹងក៏មិនដឹងដែរតែចាំមើលនៅពេលដែលតឡើងម៉ាស៊ីនរៀបអីអីចូលឡើងវិញអស់ខ្ញុំនឹងថតសកម្មភាពសម្រាប់ឲ្យបងប្អូនមើលបាទបាទចាអរគុណច្រើនបងប្អូនជម្រាបលា